នេះឃើញហើយឈ្មោះត្រូវលេខកូដត្រូវអានេះហើយនេះតើលឿនទៅរួចអត់ហ្នឹងទៅទូលពាក្យជាមួយលោកនាយកមិនរួចក៏ទៅរួចដែរចាត់តិចទៅផ្លូវកាត់ទៅ處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣ដែលលោករារាំងចៅខៃចែកភាគហ៊ុនព្រោះអ្វីទៅកុំនិយាយថាលោកខ្លាចតម្លៃភាគហ៊ុនថ្ងៃស្អែកធ្លាក់ Logistics ស្ទើរមិនជាខ្លាចក្រដាខ្ញុំមិនខ្លាចទេដែលតម្លៃភាគហ៊ុនធ្លាក់ចុះខ្ញុំគ្រាន់តែចង់ប្រើរឿងនេះប្រាប់គូកាឲ្យចៅខៃបានយល់តម្លៃមនុស្សមានតែ$1មួយជីវិតគេមានតែ$1ឲ្យថ្លៃតបស្នងពួកយ៉ាងណាក៏គ្មានប្រយោជន៍ដែរចង់ឲ្យ10000 1លាន10លានចុងក្រោយគេនៅតែធ្វើបានត្រឹមតែ$1ដែលចៅខៃចែកលុយ4000លានឲ្យបុគ្គលិកមិនខុសពីការយកលុយទៅបោះចោលនៅក្នុងសមុទ្រនោះទេណាจะเกือบโชคได้จังหวะวะเฮ้ยอุ้ยដល់ម៉ោងហើយបន្តិចទៀតដឹងហើយផ្លូវនឹងត្រូវបានព្រើលគ្របដណ្ដប់លោកប្រាប់ខ្ញុំបន្តិចបានទេថាលោកធ្វើយ៉ាងម៉េចកើតមកហើយយើងចាំយូរណាស់ហើយសម្មានថាមកមិនទាន់ទេដែលនាងស៊ីងវយហួយលោកជឿស្ទិចស៊ឺតាយករបស់មកឲ្យទទួលយកទៅណាអរគុណលឿនផ្ញើរូបទៅឲ្យតាមមិញឲ្យលឿនទៅខ្ញុំស្មានថាទេវតាជួយខ្ញុំតែចុងក្រោយលោកគឺជាអ្នកឈ្នះចំណុចឡានស្ទះនៅសន្តាគារចម្ងាយគឺ8គីឡូអ្នកដឹកជញ្ជូនចេះហោះបានដែរឬមួយគេជាអ្នកកីឡារត់ដឹងទេខ្ញុំមិនដែលបដិសេធតិចណូឡូស៊ីថែមទាំងការផលិតឲ្យចំនួនបានតែកុំភ្លេចថាគ្រឿងចក្រគ្មានជីវិតមនុស្សមានជីវិតពីសន្យារបស់មនុស្សអាចធ្វើឲ្យកើតរបស់ដែលមិនអាចទៅរួចអូខេសម្រាប់តាមនេះចឹងដូច្នេះមុនពេលម៉ោង12យប់នេះត្រូវយកឲ្យដល់ទទួលបញ្ជាលោកនាយកមិនឲ្យហួសពេលសូម្បីតែ1វិនាទីលោកចាយបានតែចំនួនចិនមានចិត្តគំនិតដូចជាលោកនោះយើងមកជាមិនពិបាកជោគឈ្នះប្រទេសដទៃទេមែនទេពិបាកណាស់តែមិនមែនថាទៅ100នោះទេគុណភាពរបស់កម្មករនិង Technology តាមពិតទៅសំខាន់ដូចគ្នាក្រុមហ៊ុននឹងធំធាត់ពីផ្នែកនេះគឺខ្វះមិនបានសូម្បីតែមួយផ្នែកខ្ញុំស្ដាប់លោកនិយាយហេតុផលប្រាប់ខ្ញុំក៏មិនសប្បាយចិត្តនោះដែរខ្ញុំថាពួកយើងផឹកកាហ្វេទៅហើយឆាប់ទៅដេកព្រោះស្អែកត្រូវប្រជុំពេញមួយថ្ងៃបានប៉ុន្តែថ្ងៃស្អែកលោកកាន់ជើងខ្ញុំមែនទេហ៊ិនស៊ីហ៊ិនសខ្ញុំនឹងទូលភ្នែកមើលអង្គុយមើលលោកឈូអ្នកនាងសំព
ពេលខ្លះខ្ញុំបែងចែកមិនចេញថាពួកគេជាមិត្តឬសត្រូវនាងគិតថាម៉េច លោកសើគិតយ៉ាងម៉េចខ្ញុំមិនដឹងប៉ុន្តែហៀខៃមកដាក់ទុកគេជាសត្រូវការពិតហៀខៃប្រើវគ្គឃ្លារបស់ច្បាប់មិនឲ្យពួកនាងចូលមកស៊ើបតែក៏បានដែរ នាងគិតថាអាខៃចង់ឲ្យតាមីងមកធ្វើការជាមួយអញ្ចឹងទេ ខ្ញុំមានអារម្មណ៍ថាហៀខៃចង់មានអ្នកណាម្នាក់ដែលជួយការងារបានពិតប្រាកដអ្នកដំបងដែលគាត់រើសទុកក្នុងចិត្តគឺលោកសឿនឹងឯង ដូច្នេះក្រៅពីតាមីងទៅនាងជាអ្នកទី2 ខ្ញុំជួយហៀខៃមិនបានទេចិនការសម្រាប់ជារួយឲ្យនឹងមិនដឹងថាខុសឬក៏ត្រូវខ្ញុំគ្រាន់តែជឿជាក់លើហៀខៃ តាំងពីខ្ញុំស្គាល់អាខៃរហូតដល់លែងគ្នាកន្លងផុតច្រើនឆ្នាំហើយខ្ញុំនៅស្គាល់គេមិនស្មើនាងជាសង្សារនឹងគ្នាហើយទេ អត់មានទេខ្ញុំនឹងហៀខៃមិនមែនជាសង្សារគ្នាយើងគ្រាន់តែជាមិត្តភក្តិនឹងមករួមការងារ ចេម អូខ្ញុំបានមើលសំណុំរឿងរបស់ក្រុមហ៊ុននេះហើយទើបតែចូលទីផ្សារភាគហ៊ុនហុងកុងម្សិលមិញនេះទេហេតុអីបានជារើសយកគេ ខ្ញុំជឿថា Logistics ស៊ឺតៃជាអ្នកនាំមុខជំនួញ Logistics ចិនខ្ញុំជាជនជាតិចិនកើតនៅប្រទេសចិនខ្ញុំស្គាល់ផែនដីនេះច្បាស់ហើយខ្ញុំក៏ដឹងថាចិនធ្វើជំនួញយ៉ាងម៉េចជឿខ្ញុំតែចេម មិនចាំបាច់សួរច្រើននោះទេថ្ងៃនេះភាគហ៊ុនស៊ឺតៃពិតជាធ្លាក់ពេលបើកទីផ្សារពេលណាលក់បានប្រមាណក៏លក់ទៅប៉ុណ្ណឹងចុះអាខៃប្រជុំតន់ហន់បែបនេះព្រោះតែគ្រប់គ្នាសុំមកពួកយើងចង់ដឹងថាហេតុអីបានជាឯងសម្រេចចិត្តចែកភាគហ៊ុនទៅឲ្យបុគ្គលិក មែនទេខ្ញុំទទួលស្គាល់រឿងរ៉ាវលើកនេះខ្ញុំខ្ជិលជាហួសហេតុពេកខ្ញុំគួរតែបោះស្រាយឲ្យគ្រប់គ្នាបានដឹងសិនចឹងលោកជួយចែកឯកសារបន្តិចទៅ ចា ខ្ញុំរំលែកភាគហ៊ុនចំពោះ B ផ្ទាល់ខ្លួនរបស់ខ្ញុំ 20% ឲ្យទៅបុគ្គលិកដែលសញ្ញេកិច្ចសន្យាជាមួយនឹងស៊ឺតាញនោះចំណែកដែលត្រូវបាននឹងគិតតាមអាយុការងាររបស់ពួកគេហ៊ុនដែលគេបានទៅគ្មានសិទ្ធិបញ្ចេញយោបល់នោះទេស្មើនឹងសិទ្ធិគ្រប់គ្រងក្រុមហ៊ុននៅក្នុងដៃរបស់ខ្ញុំហ៊ុនរបស់ពួកគេគឺយកមកលក់ក្នុងទីផ្សារភាគហ៊ុនមិនបានទេបើគេចង់លក់ភាគហ៊ុននេះគឺត្រូវលក់ឲ្យតែខ្ញុំម្នាក់តែប៉ុណ្ណោះ លោកចៅមានអារម្មណ៍ថាគ្រប់គ្នាមិនសូវជាសប្បាយចិត្តពាក់ព័ន្ធជាមួយនឹងគំនិតលោកប៉ុន្មានទេកម្ពុជាខាត់ពេលបើសិនជាមានអ្នកណាមានសំណួរអីនោះអាចសួរទៅលោកចៅបានលោកជួចាប់ផ្ដើមពីលោកជំរុញបុគ្គលិកជារឿងដែលល្អខ្សែហោះហើររបស់យើងធ្លាប់មានប្រូជែកនេះតែលើកនេះមិនដូចគ្នាទេយក4សែនលានជំរុញឲ្យបុគ្គលិកមិនច្រើនពេកទេដឹងទេ ខ្ញុំយល់ហើយនឹងលីលីនិងប្រធានស៊ីថាយ៉ាងម៉េចដែរ ខ្ញុំជាគណៈកម្មការស៊ឺតៃខ្ញុំមានតួនាទីការពារសិទ្ធិអ្នកភាគហ៊ុនគ្រប់គ្នាដូច្នេះខ្ញុំមិនយល់ស្របដែរលោកចៅសម្រេចចិត្តទេ យល់ខ្ញុំយល់ច្បាស់ អាខៃពូដឹងថាឯងមានទឹកចិត្តច្បាស់ណាស់ប៉ុន្តែនៅពេលនេះវាមិនស័ក្តិសមនោះទេគិតមើលទៅក្រុមហ៊ុនទើបតែចូលទីផ្សារភាគហ៊ុនឯងមានសកម្មភាពរហូតដល់ថ្នាក់នេះទៅហើយអ្នកបណ្ដាក់ទុនគេមើលយ៉ាងម៉េចដែរទៅអញ្ចឹងចេះចុះឯងពជាពេលប្រូជែកនេះបាន 2-3 ឆ្នាំសិនទៅចាំឲ្យតម្លៃភាគហ៊ុននឹងនោះសិនចាំមកស្នើសុំម្ដងទៀតស្នើសុំប្រូជែកនេះក៏បន្ទោះពេលដែរ យល់ខ្ញុំយល់ បាននាយកព្រមលើកលែងការសម្រេចចិត្តនេះទៅហើយខ្ញុំយល់ថាគ្រប់គ្នាគ្មានសំណួរអីទេមែនទេ សូនទិលពូខ្ញុំមិនបាននិយាយទេថានឹងលើកលែងការសម្រេចចិត្តហើយខ្ញុំតាំងចិត្តថាក្រោយពីប្រជុំខ្ញុំជាអ្នកប្រកាសព័ត៌មាននេះក្នុងអ៊ីនធឺណិតនៅក្នុងថ្ងៃនេះ យូកូមកខាងនេះតិចសងឈីវមកដែរមើលនេះទៅថែព័ត៌មាននេះពីផ្សាយបន្តផ្ទាល់ យូកូប្រកាសព័ត៌មានយឺតបន្តិចទេខ្ញុំចង់ប្រកាសក្រោយបើកទីផ្សារភាគហ៊ុន1ម៉ោង គ្មានបញ្ហាទេ
ខ្ញុំដឹងថាគ្រប់គ្នាកង្វល់រឿងអីពេលដែលខ្ញុំប្រកាសចាយភាគហ៊ុនឲ្យបុគ្គលិកហើយព័ត៌មាននេះគឺនឹងផ្សព្វផ្សាយចេញទៅតម្លៃភាគហ៊ុនរបស់ Logistics សឺតៃគឺត្រូវធ្លាក់មិនខានធ្លាក់យ៉ាងម៉េចបានទៅយើងមិនមែនលេងភាគហ៊ុនថ្ងៃដំបូងឯណាហ្គេមនេះមានហេតុផលតម្លៃឡើងដល់ម៉ឺនមានហេតុផលធ្លាក់ដល់ម៉ឺនតម្លៃភាគហ៊ុនឡើងវល់គ្រប់គ្នាគឺថាយកចិត្តទុកដាក់ដែរទេអាខៃបើសិនជាតម្លៃភាគហ៊ុនធ្លាក់ចុះមកដោយគ្មានហេតុផលណាអាចហាមបានគ្មានបញ្ហាទេតែបើសិនជាវាខ្ទាស់ការគ្រប់គ្រងអ្វីដែលគ្រប់គ្រងបានយើងមិនគួរបណ្ដោយឲ្យវាកើតឡើងនោះទេខ្ញុំក៏ចង់ស្នើការយល់ឃើញខ្ញុំថាគ្រប់គ្នាដឹងច្បាស់ថាមុនខ្ញុំមកជាគណៈកម្មការជាជួរមុខនៃការដឹកជញ្ជូនសារៈសំខាន់របស់ជួរមុខខ្ញុំថាខ្ញុំដឹងច្បាស់ជាងគេចង់សួរថាគ្រប់គ្នាដឹងទេថារបស់មួយបញ្ជូនដល់អតិថិជនពេលនឹងមានប្រមាណវគ្គឃ្លាតាំងពី order រៀបអីវ៉ាន់ចេញពីឃ្លាំងឆ្លងការញែកតទៅដល់ដៃអតិថិជនពេលនឹងឆ្លងកាត់ឃ្លាំងបែងចែកទំនិញចំណុចញែកចំណុចរាយបុគ្គលិកដែលមានចំណែករួបរวมទាំងអស់លើសពី100នាក់បុគ្គលិកម្នាក់ត្រូវមើលខុសត្រូវរបស់នៅក្នុងពេលមួយថ្ងៃលើសពី1000ដុំខ្ញុំគិតថាសឺតៃធំធាត់មកមុនបានដល់ថ្នាក់នេះគឺមកពីកម្មករ150,000នាក់ពួកគេមានសិទ្ធិបែងចែកក្តីសម្រេចរបស់ក្រុមហ៊ុនហ្វាងនាងលែងនៅជួរមុខទៀតហើយនាងត្រូវមើលរឿងនេះនៅក្នុងឋានៈជាអ្នកគ្រប់គ្រងតើមីងមិនឃើញលោកនិយាយអ្វីទាល់តែសោះលោកមានយោបល់អ្វីដែរទៀតមិនដឹងតាមីងបញ្ចេញកំណត់របស់ខ្លួនឯងមកលោកចាយខ្ញុំមានសំណួរចង់សួរហេតុអីប្រជុំជួបមកហើយប្រជុំនឹងលោកមិនព្រមនិយាយជាមួយអ្នកគ្រប់គ្នាមិនអីទេបើលោកមិនសពខ្ពើមខ្ញុំនិយាយជំនួសពីហ៊ុនដែលមិនជារបស់លោកពាក់ព័ន្ធស្អីជាមួយនឹងពួកលោកតាមច្បាប់ទីផ្សារពីហ៊ុនអត្ថបទទី14ខទី 14.89 បើការផ្ទេរពីហ៊ុនមិនប៉ះពាល់ដល់ការងារគូរបស់ជំនួញទោះបីជាអ្នកគ្រប់គ្នាលើកដៃទាំងអស់គ្នាក៏ដោយចុះក៏មិនអាចកែប្រែគំនិតរបស់លោកចៅបានដែរអរគុណណាស់តាមីង Logistics សឺតៃគឺជាក្រុមហ៊ុនដែលមានសក្តានុពលតម្លៃភាគហ៊ុនប្រែប្រួលតែមួយផ្លែនគឺមិនប៉ះពាល់ដល់ការទុកចិត្តរបស់អ្នកបណ្ដាក់ទុននោះទេដែលខ្ញុំធ្វើទៅនេះដើម្បីចង់ឲ្យបុគ្គលិកគ្រប់រូបមានអារម្មណ៍ថាដូចជានៅផ្ទះហើយបានសាងសមិទ្ធផលដល់ការងារដែលល្អមិនមែនដូចជាមនុស្សពួកយើងនេះអង្គុយនៅក្នុងម៉ាស៊ីនត្រជាក់នៅទីនេះហើយធ្វើបានខ្ញុំចង់ឲ្យអស់លោកយល់អំពីគោលការណ៍នេះសំទោសលោកស៊ីងការពិតខ្ញុំគួរតែប្រាប់លោកតាំងពីដំបូងតែលោកក៏បានដឹងថាចៅខៃគឺបែបណាខ្ញុំត្រូវគេច្បាច់កហើយមិនអីនោះទេខ្ញុំគ្រាន់តែកង្វល់ថាភាគហ៊ុននឹងធ្លាក់ចុះបន្តទៀតរឿងនេះខ្ញុំប្រាប់លោកនៅពេលនេះចុះខ្ញុំប្រាប់ឲ្យសង្ឃជឿយកព័ត៌មាននេះទៅស្ថានីយ៍ប្រកាសព័ត៌មានក្រៅពីបើកទីផ្សារភាគហ៊ុន1ម៉ោងបើលោកកាន់ច្រើននោះលោកដឹងហើយថាគូធ្វើបែបណាវិនសិនប្រាប់ផ្សាយមុនឲ្យលោកភាគហ៊ុនឲ្យអស់មុនម៉ោង10ព្រឹកខាងស្ថានីយ៍ទើបតែទទួលដំណឹង Logistics សឺតៃទើបតែចូលទីផ្សារភាគហ៊ុនម្សិលមិញចេញមកប្រកាសថាលោកនាយកចៅខៃបានសម្រេចចិត្តយកភាគហ៊ុន 20% ដែលខ្លួនកាន់កាប់ប្រភេទភាគហ៊ុន B បែងចែកឲ្យបុគ្គលិកតែនិយាយកិច្ចសន្យាជាមួយនឹងសឺតៃក្រោយពីលើកព័ត៌មាននេះភ្លាមតម្លៃភាគហ៊ុនរបស់សឺតៃក៏បានធ្លាក់ចុះភ្លាម 5% ហើយនៅពេលនេះនៅលើ$155យើងមកហើយលោកពីលើមកហើយកំផ្លាស់កាន់ដៃខ្ញុំអូមកហើយលោកយកមកហើយចាំពីថ្ងៃនេះតទៅពួកអ្នកគ្រប់គ្នានឹងបានកាន់កាប់ភាគហ៊ុនរបស់សឺតៃយើងធ្វើបើភាគហ៊ុន
ដែលយើងកំពុងតែកាន់នេះលើកដៃសម្រេចមិនបានក៏ប៉ុន្តែពួកលោកគ្រប់គ្នាបានជាអ្នកកាន់ភាគហ៊ុនរបស់ក្រុមហ៊ុនពួកយើងទៅហើយខ្ញុំនៅត្រង់នេះគឺក្នុងឋានៈជាប្រធានរីករាយស្វាគមន៍គ្រប់គ្នាគឺជាអ្នកកាន់ភាគហ៊ុនថ្មីរបស់ស៊ឺតាយលោកស៊ឺជួនជាខ្ញុំភ្លេចសមីក៏មកយកអូឆឹងនោះចាលោកស៊ឺបាត់ទ្វារឲ្យផង ចាដឹងហើយ 9137 បាក់ទីផ្សារធ្លាក់ប្រមាណដែរពេលព្រឹកធ្លាក់ 8% តែពេលរសៀលពេលបើកទីផ្សារទៅក៏ធ្លាក់ថយចុះពេលនេះនៅលើ 6% ភាគហ៊ុនធំទេភាគហ៊ុនច្រើនម្លឹងមិនគួរឈប់ធ្លាក់លឿនទេ តម្លៃភាគហ៊ុនស៊ឺតាយថយធ្លាក់ចុះហើយសារតែ 5% មានអ្នកលបទិញហើយ ខ្ញុំសួរអ្នកក្នុងសង្គមជាមួយគ្នាហើយគ្មាននរណាបានដឹងទេថាមាននរណាលបទិញខ្ញុំគិតថាមកពីអ្នកសេដ្ឋកិច្ចស្នើពីការយល់ឃើញក្នុងបណ្ដាញសង្គមសរុបទៅគិតថាការសម្រេចចិត្តរបស់ចៅខៃគឺជាការជំរុញឲ្យបុគ្គលិកទើបធ្វើឲ្យអ្នកបណ្ដាក់ទុនដង្ហែគ្នាមកទិញ អ្នកបណ្ដាក់ទុនដើរតាមកាលវិភាគជួយឆែកមើលបន្តិចក្រៅពីចៅខៃប្រកាសចែកហ៊ុនឲ្យបុគ្គលិកហើយមានអ្នកណាឬអ្នកបណ្ដាក់ទុនធំណាមកលបទិញខ្លះ បាទ អាឡូ អាឡូសុងឈីមទិញនីងណា ទិញនីង យើងខានជួបគ្នាយូរហើយតោះតែភ្លេចខ្ញុំហើយឯង អ្នកណាថាចាំមិនបានគ្រាន់តែមិនស្មានថានាងទេរកខ្ញុំមានការអី អត់ទេអាទិត្យក្រោយមានការទៅហុងកុងក៏ចង់ណាត់ឯងចេញមកជួប បានណាត់អាខៃទៅដែរ លែងគ្នាហើយមែនទេបើឯងមិនប្រកាន់ទេខ្ញុំចាំមិនក៏បានដែរ ខ្ញុំនឹងអាខៃនៅជាមិនថ្ងៃមុនគេនិយាយពីឯងដែរណាខ្ញុំថាគេមកជាចង់ជួបឯងដឹងកំណត់ហើយចាំទេប្រាប់ខ្ញុំម្ដងទៀតចាំជួបគ្នាណាបាយបាយ អ្នកនាងសង្ឃវិភាគការបណ្ដាក់ទុនរួចហើយជួយមើលបន្តិចទៅអ្នកនាងសង្ឃ Candy ជួយឆែកមើល Logistics SME គេមានទិញភាគហ៊ុន Logistics ស៊ឺតាយឆ្លងតាម broker ទេ អ្នកនឹងទិញតម្លៃ 9137 វិលមកមានតម្លៃ 168 វិញហើយ ពេលនេះយើងមានភាគហ៊ុនស៊ឺតាយប្រមាណ យើងទិញបាន 4,920,000 ហ៊ុនស្មើ 4.1% របស់ភាគហ៊ុនស៊ឺតាយ អ្នកនឹងទិញបន្តទៀតទេ ច្បាប់ទីផ្សារភាគហ៊ុនរបស់ហុងកុងបើកាន់ភាគហ៊ុនលើសពី 5% ត្រូវបើកបង្ហាញខ្លួនយើងទិញតែ 4.9% បានហើយទិញទៀតទៅកុំឈុំ អូខេ ទើបបាត់ទីផ្សារស្មានមើលតម្លៃភាគហ៊ុនស៊ឺតាយថ្លៃចុះប៉ុន្មាន ធ្លាក់ប្រមាណក៏មិនដីដែរព្រោះខ្ញុំមានការជឿជាក់ណាស់មិនប្រមាណថៃទៀតទេតម្លៃនឹងនៅនឹងអរគុណ មិនចាំបាច់អរគុណនោះទេតម្លៃបាត់ទីផ្សារថ្ងៃនេះគឺ$171ឡើង$3 មែនល្អហើយទើបអ្នកកាន់ភាគហ៊ុនមិនខាតដើមខាតចុង ប៉ុណ្ណឹងទេក៏ល្អដែរលោកមិនគិតទេថាហេតុអីបើកទីផ្សារពេលរសៀលតម្លៃភាគហ៊ុនបានកើនឡើងលោកដឹងទេថាអ្នកជំនាញច្រើនអ្នកវិភាគថាតម្លៃភាគហ៊ុនស៊ឺតាយនឹងធ្លាក់ចុះយ៉ាងហោចណាស់ក៏ 2% មានតិចណាស់ដែលក្រុមហ៊ុនធំៗ
ប្រកាសទីភីហ៊ុនហើយតម្លៃភីហ៊ុនមិនធ្លាក់បែរជាឡើង ពួកយើងគ្មានគិតស្មុគស្មាញហេរ៉ាញ់វត្ថុឆឹងហ្វុងគឺជាភាគហ៊ុនធំលំដាប់ទី2តាមពុតលោកនិងអាឈៀវគួរតែសប្បាយចិត្ត នៅទីបំផុតក៏ជួបចំណុចពីរដែលពួកយើងមកដូចគ្នាសោះខ្ញុំគ្មានគម្រោងអីទេខ្ញុំគ្រាន់តែចាំពាក្យនឹងទុកគ្រប់ពេលបារម្ភមុខស្រួលក្រោយលោកឲ្យហេតុផលខ្ញុំបន្តិចបានទេហេតុអីតម្លៃភីហ៊ុនស៊ឺតៃបានកើនឡើង លោកនេះណាចូលចិត្តគិតស្មុគស្មាញពេកហើយចំណែកខ្ញុំចូលចិត្តគិតអ្វីងាយៗវាគ្រាន់តែអ្នកបដាក់ទុនមានសភាពជឿជាក់លើ logistics ស៊ឺតៃសមហេតុសមផល លោកថាសមក៏សមហើយ ថាមិនសៃមុនមិនក៏ទៅជាបែបនេះ ឯងធ្វើស្អីហ្នឹង 9137 logistics ស៊ឺតៃតម្លៃក្នុងទីផ្សារ$171មានអ្នកវិភាគរកហេតុផលតម្លៃមិនធ្លាក់ថែមទាំងឡើងមកជាមានអ្នកចាប់អារម្មណ៍ពីអនាគតរបស់ logistics ស៊ឺតៃទើបឲ្យពួកជេរលបទិញជំនួស ប៉ាមិនសៃមុនបានតែប្រាប់ខ្ញុំហើយហ៊ុនដែលយើងទិញពីលើកមុនលើសពី 70% ដែលលក់ទាបជាងតម្លៃទីផ្សារតែថ្ងៃនេះមួយថ្ងៃខាតដើម60លានចៅខៃសំណាងល្អណាស់ខ្ញុំលេងភាគហ៊ុនមកច្រើនឆ្នាំមកហើយតាមបទពិសោធន៍របស់ខ្ញុំវាត្រូវតែធ្លាក់ចុះបន្តទៀតហេតុអីបានជាឡើងទៅវិញ60លានដែលយើងអស់ថ្ងៃនេះមិនមែនចាញ់នៅលើភ្នែកទេតែចាញ់លើរាសីមានអ្នកប្រាប់ខ្ញុំថាពេលប្រជុំគណៈកម្មការអាស៊ឺតាមិញគ្មានកាន់ជើងប៉ានោះទេវាគាំទ្រឲ្យចៅខៃចែកភាគហ៊ុនឲ្យបុគ្គលិកពីរអ្នកនឹងវាផ្សំគំនិតគ្នាទេដឹងតើមិញត្រូវចៅខៃដេញចេញពីស៊ឺតៃក្រោយមកសុំវ៉ហិរញ្ញវត្ថុហុងសានជួយសម្ដែងល្ខោនបំផន់ភ្នែកចៅខៃវិលមកស៊ឺតៃម្ដងនេះពួកគេមានទំនាស់គ្នាច្បាស់ណាស់មិនគួរឆាប់ត្រូវគ្នាបែបនេះទេលោកប៉ាជឿខ្ញុំទៅប៉ាតែម្នាក់ឯងមិនទៅឈ្នះពីរអ្នកនឹងទៅទាញខ្ញុំចូលគណៈកម្មការទៅប៉ាឲ្យខ្ញុំនៅក្នុងនឹងទៅឬមួយសៀតតំណែងអីឲ្យខ្ញុំក៏បានដែរបងរៀនយើងតិចមកថាត្រូវធ្វើយ៉ាងម៉េចឲ្យយើងទៅសួរចៅខៃមែនទេឬមួយឲ្យទៅសួរតៅមិញថ្ងៃនេះយើងទាស់គ្នាជាមួយនឹងចៅខៃហើយឯងគិតថាគេឲ្យឯងចូលទៅក្នុងនឹងទិញកៅអីថែមមួយទៀតបានងាយៗអញ្ចឹងហ៎អាប្អូនប្រុសប្អូនស្រីនៅពេលនេះពួកគេនៅហាប៊ីនពួកគេធ្វើការធំដុំគឺជាអ្នកគ្រប់គ្រងប៉ាមើលខ្ញុំទៅខ្ញុំពាក់ឈុតអីដឹកជញ្ជូនអីវ៉ាន់ពេញមួយថ្ងៃប៉ាមើលច្បាស់ទៅដូចជាអ្នកសុំទានទេយើងបង្ខំឯងឲ្យមកបើឯងមិនចូលចិត្តទេទៅជីងធូវិញទៅអាឡូលោកស៊ីងខ្ញុំលេងឈួន logistics យីគង់ណាអ្នកកាន់ភាគហ៊ុនទាំងឡាយគិតនៅថាប្រើភាគហ៊ុនដែលបានមកយ៉ាងម៉េចដែរខ្ញុំគិតថាដូរឡានថ្មីថាមើលពណ៌អីស្អាតទៅថាម៉េចណាឡានថ្មីហ៎នាយកខ្វេះមកច្រើនពាន់លានចែកឲ្យយើងពេលឯងបានភ្លាមតែទិញឡានភ្លាមហ៎សែមចុះឯង សួរខ្ញុំហ៎ logistics ស៊ឺតៃកំពុងក្លាយជាបន្ថមក្នុងសង្គម logistics អូបានតម្លៃភាគហ៊ុនមិនឡើងទ្វេជា2ខ្ញុំមិនលក់នោះទេ ដូចគ្នាថ្ងៃនេះមនុស្សទូទាំងពិភពលោកគិតថាភាគហ៊ុនពួកយើងនឹងធ្លាក់ចុះមិនស្មានថាឡើង 1.7% បញ្ជាក់ថា logistics ស៊ឺតៃជាហ៊ុនដែលរឹងប៉ឹងបំផុតតើតែនយោបាយលែងជានយោបាយមិនចឹងទេខ្ញុំនឹងនៅរហូតដល់ចូលនិវត្តន៍លោកនយោបាយហ្វាំងចៃដន្យណាអេម៉ាទិញមកហូបទៅផ្ទះច្រើនណាខ្ញុំចិញ្ចឹមទៅផ្ទះហេខៃគ្មានបញ្ហាទេណាបាទគ្មានបញ្ហាទេគ្មានបញ្ហាស្អីយើងណាត់មិត្តភក្តិកាលនៅរៀនយប់នេះទៅញ៉ាំបាយច្រៀងខារ៉ាអូខេជាមួយគ្នាស្អីគេពេលបានភាគហ៊ុនសប្បាយចិត្តហួសភ្លេចហើយហ៎ពួកយើងណាត់គ្នាបុនហើយសុំទោសហ្វាំងចាំមិនក្រោយទៅបានដែរទេមិត្តភក្តិកាលនៅរៀនពួកឯងរៀនសាលាជាមួយគ្នានិយាយទៅលោកក៏មិនជឿតាមពិតមិត្តភក្តិកាលនៅរៀនរបស់ពួកគេជាមិត្តភក្តិខ្ញុំកាលនៅពីក្មេងក៏ណាត់គ្នាទៅញ៉ាំបាយទៅបីអ្នកនេះទៅមិនបានហើយចាសែមជួនជាមិត្តភក្តិពីក្មេងរបស់គេរៀនសាលាជាមួយខ្ញុំមែនខ្ញុំគិតថាទៅរកមិត្តភក្តិចាស់បន្តិចច្រៀងខារ៉ាអូខេក៏ល្អយើងទាំងពីរនាក់មិនដែលច្រៀងជាមួយគ្នាទេនៅឆ្ងាយណាស់ក្រោយទេចាំលើក្រោយទៅកុំទៅចាំលើក្រោយទៅកុំទៅអីបានទេចាំលើក្រោយទៅលោកយុ
ឡើងឲ្យលឿនឡើងចុះនៅកន្លែងនេះមិនបានយូរទេមកឲ្យលឿនមក អរគុណលោកស៊ឺ មែនហើយនាងនៅស៊ីតាយយូរប៉ុណ្ណាហើយ ខ្ញុំមកជាជំនួយការផ្ទាល់ខ្លួនរបស់លោកចៅពេលគាត់ផ្លាស់ស៊ឺតៃមកនៅឈៀនហៃតដល់ថ្ងៃនេះ យូរដែរតើណោះហើយពីមុនធ្វើអ្វីដែរ តាមពិតលោកស៊ឺតែផ្នែកបុគ្គលិកសួរប្រវត្តិរបស់ខ្ញុំបានតា កុំប្រកាន់អីពេលខ្លះចុះពីធ្វើការគឺហត់ណាស់បើឡាននិយាយគ្នាមិនងងុយដេកទេនាងមិនចូលចិត្តនៅជារឿងផ្ទាល់ខ្លួនក៏មិនអីដែរអញ្ចឹងយើងនិយាយពីរឿងការងារទៅ ការសង្កេតមើលតម្លៃភាគហ៊ុនឡើងឬធ្លាក់មិនមែនជាតួនាទីរបស់ខ្ញុំទេក្រៅពីលោកចៅឲ្យខ្ញុំធ្វើរបាយការណ៍ មិនអីទេហើយនឹងបារម្ភថាហេតុអីតម្លៃភាគហ៊ុនឡើងឬធ្លាក់ឬមួយក៏ក្រុមហ៊ុនជឹងខ្លាយទៅជា ខ្ញុំទិញភាគហ៊ុនទេ ខ្ញុំយល់ បងហើយបងជួនមកចាំខ្ញុំណែនាំឲ្យស្គាល់មិត្តភក្តិខ្ញុំ2នាក់នេះម្នាក់នេះលោកស៊ីវិនហៅគ្រប់ជីងធូបងហៅខ្ញុំតូស៊ូឆៃបងឆៃ សួស្តីបងហៅខ្ញុំលីវុនស៊ីង បងស៊ីងមកអង្គុយចុះអញ្ជើញអើយប្រធាន3នៃ logistic ធំជុំគ្នានៅទីនេះហើយណាត់ខ្ញុំចេញមកព្រោះមានចំនួនសំខាន់មែនទេបងហៅនៅមិនទាន់និយាយពីចំនួនទេយើង3នាក់ភ្នាល់គ្នារាល់អាទិត្យហើយបើអ្នកណាព្រមចាញ់ចាំនិយាយគ្នាពីរឿងមុខចំនួនថ្ងៃនេះខ្ញុំរិះស័យមិនល្អបងហៅសងសឹកឲ្យបន្តិចមកខ្ញុំហៅស្រាលល្អពួកយើងលេងម្ដាផឹកម្ដាទៅណោះបានណែបងហៅបើបងបកកាយធ្វើចំនួនខ្ញុំថាលេងល្បែងមុខជាមិនយ៉ាប់នោះទេកុំភ្លេចបន្ធូរដៃឲ្យពួកយើងផងអើយខ្ញុំខានលេងជាយូរមកហើយលោកនឹងឲ្យទៅបន្ធូរដៃឲ្យខ្ញុំ ខ្ញុំនឹងឆាសាច់គោដាក់ខ្ទឹមក្រហមហើយនឹងធ្វើស៊ុបផង ច្រើនណាស់4នាក់នឹងមកក៏មិនអស់ដែរអញ្ចឹងទៅញ៉ាំស៊ុបគេយកអាងាយៗទៅវាល្អជា លោ ង កជានាយកណាចង់ញ៉ាំអីគួរតែរើសខ្លះទៅ លោកចៅមានរបស់លោក អរគុណ មិនទេ SME មកពីញូវយ៉កអី យ៉ាងម៉េច Candy នៅនាងសុងខ្ញុំស៊ើបដឹងហើយពេលរសៀលបាក់ទីផ្សារហើយមានច្រើនក្រុមហ៊ុននៅអាមេរិកទិញហ៊ុនរបស់ស៊ឺតៃតែសរុបគ្នាទៅនៅមិនលើ 5% ទេ ស៊ើបដឹងទេថាអ្នកណាទិញពាក់ព័ន្ធនឹង logistic SME ទេ មិនដឹងទេទោះជាអ្នកទិញតែម្នាក់តាមច្បាប់ទីផ្សារភាគហ៊ុនហុងកុងទាបជាង 5% មិនបាច់បង្ហាញខ្លួនទេ អរគុណ Candy 4មកស្លឹក កញ្ចាស់បងហៅឬថាមករយៈនេះប្រឹងអស់កម្លាំងកាយចិត្តដើម្បីស៊ឺតៃមែនទេអើយស៊ឺតៃវិលចូលទីផ្សារហ៊ុនវិញខ្ញុំចំណាយពេលច្រើនបន្តិចវាស័ក្តិសមហើយព្រោះថារឿងចូលទីផ្សារភាគហ៊ុនវិញខ្ញុំជំនាញជាងអាខៃគណៈកម្មការស៊ឺតៃបងហៅជាព្រឹទ្ធាចារ្យធំបំផុតហើយមានអ្នកជួយគាំទ្របន្ចម្លែកទេដែល 9137 បើកភ្លាមទម្លុះបាន$50ភាគហ៊ុនរបស់ស៊ឺតៃឡើងក៏ព្រោះតែមានភាពរឹងមាំខ្ញុំនៅក្នុងក្រុមហ៊ុនគ្រាន់តែមេដឹកនាំផ្នែកចិត្តអាខៃគេមិនយល់ត្រង់ណាក៏មករកខ្ញុំពិភាក្សាគ្នាចៅខៃគេទើបតែធ្វើមុខជំនួយបតពិសោធន៍និងខ្សែរយៈមិននឹងអាចប្រៀបស្មើជាមួយនឹងលោកបានទៅណែត្រូវតែ14សន្លឹកឈ្នះពិតប្រាកដសូមទោសផងបងឈួនផាយអាត់នៅនឹងខ្ញុំល្មមយ៉ាងមិនដែរ ឲ្យលុយហេមិនចាំបាច់ទេលុយដែលខ្ញុំឈ្នះទុកថាជាថ្លៃដាក់ពាក្យខ្ញុំសប្បាយចិត្តខ្លាំងណាស់បងហៅពិតជាចិត្តទលាយមែនពួកយើងណាត់គ្នាទុកហើយណាត់គ្នាលើកក្រោយបបួលបងលេងមិនខានទេតែលើកក្រោយឈ្នះហើយបងត្រូវតែយកលុយមិនចឹងមិនសប្បាយទេអូពិតប្រាកដណាស់ពិតជាយក លេងបៀរួចហើយ
និយាយរឿងការងារតែម្ដងទៅបានទៀតនិយាយត្រូវសមជាអ្នកចំនួនត្រង់ណាស់ពេលនេះទីផ្សារ logistics ចិនមាន 80% ធ្លាក់នៅក្នុងយីហោគួងរបស់ខ្ញុំអ៊ីសឹងរបស់បងឆៃស៊ីនខៃរបស់ប្រធានលីហើយនឹងស៊ឺតៃបងហៅធ្លាប់គិតទេថាបើ4ក្រុមហ៊ុនសហការគ្នាទីផ្សារ logistics ប្រកាសជារុងរឿងជាងនេះ4ក្រុមហ៊ុនរួមដៃគ្នាពួកលោកប្រើផែនការបណ្ដាញចឹងមែនទៀត ភ្ញាក់ឡើងចាខៃថ្ងៃហើយណា សូម10នាទីទៀត10នាទីទៀត មិនបានគ្រូថាបើអញទៅយឺតទៀតគាត់ឲ្យអញប្រឡងធ្លាក់ ប្រាប់គាត់ទៅថាខ្ញុំឈឺ អូឈឺទៀតហើយយេស្ដាប់ឲ្យច្បាស់ណាស់បើរៀនមិនចប់ខ្ញុំបែកជាមួយឯង មិនបានទេនាងថារៀនចប់ហើយគឺនឹងរៀបការជាមួយនឹងខ្ញុំនៅហុងកុងនោះអី អើយឈួតហើយខ្ញុំនិយាយពេលណាហេ ស្អីគេខូចកំណត់លើកមុននាងនិយាយខ្លួនឯងទេណានាងថាឲ្យសុងឈឿជាអ្នកកំដរ ភាគហ៊ុនរបស់ Logistics ស៊ឺតៃសរុបទៅនៅក្នុងដៃអ្នកអស់នេះនាយកចៅខៃច្រើនបំផុត 25% ហិរញ្ញវត្ថុជើងហ្វុងជាភាគហ៊ុនលំដាប់ទី2កិច្ចសន្យាជាមួយនឹងពួកគេជាមួយនឹងចៅខៃ3ឆ្នាំកាន់ភាគហ៊ុន 27% ស៊ីវិនហៅប្រធានជីងធូគ្រប់លំដាប់ទី3ពេលនេះមានភាគហ៊ុនកាន់កាប់ 12% គណៈកម្មការដែលកាន់ភាគហ៊ុនតិចបំផុតគឺស្ត្រីឈ្មោះហ្វាំងហ្វាំងនាងកាន់ភាគហ៊ុន 7% គណៈកម្មការផ្សេងៗរួមគ្នាមាន 3% ម្សិលមិញយើងទិញមក 4.1% ស្មើនឹងថាមនុស្សរបស់ស៊ឺតៃនៅមានខាងក្រៅ 31.9% ទៀត បើកទីផ្សារហើយយើងទិញទៀតទេ មិនបាច់វាយស្មៅឲ្យផ្អើលពោះទេយប់នេះពួកឯងមិនបាច់ធ្វើការទេណាត់គ្នាដើរលេងទៅ Yes Yes អាទិត្យក្រោយចូលរួមតាំងពីពណ៌តំណែងរួចហើយយើងទៅហុងកុងពួកឯង4នាក់ទៅជាមួយខ្ញុំ ណែចៃដន្យណាស់នាំគ្នាទៅណា ធំ មែនហើយព្រមព្រៀងជាមួយតំណែងល្អបានណា អូនិយាយគ្នាត្រូវគ្នាហើយនៅសម្រួលរឿងលំអិតតិចតួច ហើយចាស្ដាប់បងសិនទៅបានទេធ្វើចំនួនត្រូវមានភាពមាំមួនបើឯងថយមួយជំហានគេបានមួយចង្អាមចង់បានមហាត់រឿងនេះបងប្រុសពួកឯងមានបទពិសោធន៍ហើយអញ្ចេះចុះយើងទៅរកកន្លែងផឹកកាហ្វេសិនហើយនិយាយប្រាប់បងបន្តិចនិយាយអីមកខ្លះ បងយើងត្រូវប្រញាប់ទៅប្រជុំចាំល្ងាចពួកយើងទៅរកបងនៅឃ្លាំងចែកទំនិញ ឈើលឺមែនខ្ញុំនៅជាមួយ Michael និង Emma កំពុងឡើងទៅលោកសេងមកអីបានអញ្ចឹងប្រាប់គាត់នឹងលោកស៊ីផងថាហៀកខៃទៅហុងកុងថ្ងៃនេះអត់ចូលប្រជុំ Vincent យើងទៅប្រជុំហើយ អូមិនអីទេប្រជុំសំខាន់ជាងកុំឲ្យគេចាំយូរណែយកវលីទៅដែរគេឃើញមិនល្អទេឆាប់ទៅ អរគុណបងធំអរគុណ ឆាប់ទៅ អរគុណបងធំ ប្រឹងប្រែងណាបាយបាយ វ៉ាខានផឹកកាហ្វេស្នាដៃនាងយូរណាស់មកហើយ តាមពិតគួរណាត់លោកទៅនិយាយនៅក្រុមហ៊ុនវិញតែខ្ញុំមិនចង់ឲ្យមិត្តរួមការងារឃើញ អាកំងណានិយាយស្អីដែរ អាសាមិញខ្ញុំឲ្យ Candy ឆែកមើលមានអ្នក Hey Broker នៅអាមេរិកច្រើននេះទិញភាគហ៊ុនរបស់យើងទៅ 4.1% លោកគិតថាគេទិញហ៊ុននេះទៅមានហេតុផលអី មិនចម្លែកទេនាងក៏ដឹងថាអ្នកចំនួនធំនៅអឺរ៉ុបនិងអាមេរិកចូលចិត្តលេងភាគហ៊ុនរបស់ហុងកុងពួកគេចាប់អារម្មណ៍ភាគហ៊ុនរបស់ Logistics ស៊ឺតានចង់កាន់កាប់ខ្លះសមហេតុផល ហើយលោកស្មាតដឹងទេក្រុមហ៊ុនណាដែលចាប់អារម្មណ៍លើស៊ឺតៃរបស់យើង ស៊ើបដឹងឲ្យថាជានរណា បើខ្ញុំស្មានមិនខុសគឺទិញនីង SME នាងគិតថាពួកគេចាត់ការ Logistics ស៊ឺតានមែនទេនាងដឹងមែនទេ SME នៃ Logistics លំដាប់លេខ1ក្នុងលោកតម្លៃទីផ្សារដល់ទៅ 30,000 លាន US គឺពួកគេរកយកបណ្ដាទុននៅក្នុងស៊ឺតាននេះហើយខ្ញុំយល់ថាវាមិនចម្លែកទេ ខ្ញុំឃើញទស្សនាវដ្តីមួយឆ្នាំមុនទិញនីងសម្ភារក្នុងឋានៈជាអ្នកគ្រប់គ្រងធំនៅតំបន់ចិនរបស់ SME វិភាគការអភិវឌ្ឍចិននៅអនាគត ខ្ញុំមកមើលកិច្ចសន្យានឹងលក្ខខណ្ឌដែលខាងនោះសុំមកវាដូចជាខុសគ្នាដែលពួកយើងស្នើពីមុនតែខ្លួនខ្ញុំផ្ទាល់គិតថាទំនិញល្អសម្រាប់សហការជាមួយនឹង Logistics នឹងមាននិន្នាការដែលល្អ
អេម៉ាម៉ៃខលនិយាយជាមួយគីសានយូព្រមជាមួយពួកគេខ្លះក៏មិនចម្លែកលោកស៊ីងលោកគិតយ៉ាងម៉េចដែរ អូគ្មានយោបល់ ហ្វាំងហើយចុះនាង ខ្ញុំមើលអត់ដឺដេសឺតៃបានពីអេបលក់ទំនិញមានចំណាយរបស់ទំនិញល្អបរិមាណ 5% រាល់ខែខ្ញុំជឿជាក់លើការអភិវឌ្ឍរបស់ទំនិញល្អខ្ញុំគិតថាយើងនិយាយកិច្ចសន្យារយៈពេលវែងជាមួយនឹងគេបានអេម៉ានាងថាយ៉ាងម៉េច មិនគួរមានបញ្ហាទេដំបងដែលប្រជុំគ្នាលោកឈិនបាននិយាយថាចង់សញ្ញាកិច្ចសន្យារយៈពេលវែងជាមួយយើងដែរពេលថ្ងៃទៀតខ្ញុំទេណាត់ប្រជុំជាមួយពួកគេ អូខេឡអេម៉ាម៉ៃខល project នេះអ្នកទាំងពីរជាអ្នកមើលការខុសត្រូវខ្ញុំចង់តាមឲ្យកាត់បន្តិចប្រជុំគណៈកម្មការលើកក្រោយខ្ញុំនឹងប្រកាសជាផ្លូវការ បានលោកសឺគ្មានបញ្ហាទេ ឡណាបើគ្មានអីទៀតនោះទេបិទការប្រជុំ តើមិញខ្ញុំចង់និយាយជាមួយនឹងលោកផ្ទាល់ បាន ណែពួកឯងឆាប់ចេញទៅមុនទៅ យ៉ាងម៉េចដែរលោកស៊ីងមានអី ម្សិលមិញនេះខ្ញុំទៅរក3នាក់នឹងលោកក៏ស្គាល់លោកលីវនៃយិនគួងលោកឆៃនៃអ៊ីសឹងហើយប្រធាននៃស៊ីនខៃ 3នាក់នេះស្នើគម្រោងសហការជាមួយនឹងខ្ញុំទៀតផងខ្ញុំគិតថាគម្រោងនេះវាគឺជាផលល្អដល់ស៊ឺតៃយ៉ាងពិតប្រាកដ លោកស៊ីង project សហការធំម្លឹងយើងគួរតែនិយាយជាមួយលោកចៅ ហើយយ៉ាលោកក៏ស្គាល់ចៅខៃច្បាស់លាស់ដែរពីមុននេះខ្ញុំគិតថាក្មួយម្នាក់នេះប្រកែកខ្លាំងណាស់ធ្វើជំនួយរបស់ប៉ាគេតែមិនប្រមាណឆ្នាំក៏អាចចូលទីផ្សារភាគហ៊ុនបានទៅហើយប៉ុន្តែពេលនេះខ្ញុំចាប់ផ្ដើមសង្ស័យហើយ 4000 លានណាដែលចែកឲ្យកម្មករខ្ញុំមិនដែលឃើញអ្នកណាបញ្ចូលចិត្តផលប្រយោជន៍មិនចូលចិត្តលុយដល់ថ្នាក់នេះទាល់តែសោះ បានហើយយើងមិនគួរវិភាគគេនោះទេ project សហការបែបណា ទីនេះសម្ភារថា SME ផ្ដើមរៀបគម្រោងលក់ទីផ្សារក្នុងចិនពួកគេនឹងប្រើវិធីដែលងាយបំផុតនិងកសោបទិញយកក្រុមហ៊ុន logistics នៅចិននឹងបានគ្រប់គ្រងទីផ្សារដែលអ្នកដទៃត្រួសត្រាយទុកឲ្យហើយ តែនាងក៏ដឹងភាគរយរបស់គ្រប់គ្រងទីផ្សារចិនរបស់យើងគឺមិនធំដុំណាស់ទេមិនក៏គិតថាគេជាក់លាក់មកលើស៊ឺតៃ ដែលគេជាក់លាក់អាចជាម្ចាស់ក្រុមហ៊ុនក៏ថាបាន បញ្ជាក់ថាគេជាក់លាក់ខុសមនុស្សហើយពេលនេះខ្ញុំមានភាគហ៊ុន 25% បូកជាមួយរបស់ហ្វាងហ្វាងនិងឆុងហ្វុងសរុបចិត្តពាក់កណ្ដាលទៅហើយ ខ្ញុំដឹងបើលោកហាមាត់នោះយ៉ាងម៉េចហ្វាងហ្វាងក៏មិនលក់ភាគហ៊ុនតែលោកយកអីមកប្រកាសចិត្តថា3ឆ្នាំទៀតគ្មានលុយសងឆឹងហ្វុងហើយខ្ញុំមិនលក់ភាគហ៊ុនឲ្យទៅទីងនីង ភាពអាចទៅរួចស្មើសូន្យ ជឿជាក់ជារឿងដែលល្អតែយើងស្គាល់ទីងនីងមកយូរហើយលោកក៏ដឹងថាគេមិនចូលចិត្តចាញ់គេទេមករកខ្ញុំប្រាប់ថានឹងមកហុងកុងលោកទៅនិយាយជាមួយគេមើលទៅមិនចាំបាច់ហើយមិនគួរធ្វើសត្រូវជាមួយមិត្តភ័ក្តិ តែខ្ញុំមិនថាយទេស្រាញ់ទៅនាងចាត់ការចុះសុំកាហ្វេមួយកែវទៀត វ៉ាវធំបាសនេះមែនទេដែលនាងចាក់ឲ្យខ្ញុំស្ដាប់នាងដឹងទេវាលឿនណាស់ជាផលិតផលផលិតនៅអូស្ត្រាលីសម្លេងវាលឺខ្លាំងណាស់សម្លេងច្បាស់បូកជាមួយសម្លេងកណ្ដាលនិងសម្លេងទាបវាជាឈុតដែលផ្គុំដោយអស្ចារ្យណាស់សម្រាប់ថាសម្លេងច្បាស់គឺវាល្អខ្លាំងមែនទែនអោ ខ្ញុំជួលឲ្យគេមកដំឡើងឲ្យចង់ស្ដាប់ទេ ប្រកបណាស់ បើសិនជា4ក្រុមហ៊ុនចាប់ដៃគ្នានឹងគ្រប់គ្រងទីផ្សារនៅចិន 80% ឯណោះណាដល់ពេលនោះយើងនឹងប្រជុំគ្នាជារយៈបើសិនជាមានអីសំខាន់យើងត្រូវជួយពិភាក្សាគ្នាមើលពីខាងក្រៅទៅដូចជា4ក្រុមហ៊ុនដែលគ្មានពាក់ព័ន្ធនឹងគ្នាប៉ុន្តែតាមពិតជាបណ្ដាញធំដែលគ្រប់គ្រងទីផ្សារលោកមើលឃើញអីខ្លះ ខ្ញុំមើលឃើញច្រើនណាស់លោកស៊ីងបើ4ក្រុមហ៊ុនរួមដៃគ្នាពិតមែននោះដោយទម្រង់ថ្មីធនធានដែលស្មុគស្មាញនឹងជួយសំចៃបានលោកសាគិតមើលទៅមិនថាជាដៃគូតរីឃ្លាំងដាត់ទំនិញកន្លែងចាយទំនិញកន្លែងបំបែកទំនិញ
ខ្ញុំកាត់បានពាក់កណ្ដាលដល់ពេលនឹង4ក្រុមហ៊ុននឹងជួយគ្នាទទួលទំនិញព្រមគ្នាសំចៃដើមទុនបានច្រើន ហើយលោកឃើញអីទៀត បើលោកឲ្យខ្ញុំធ្វើខ្ញុំនឹងដាក់តម្លៃដូចគ្នា4ក្រុមហ៊ុននឹងគ្មានសង្គ្រាមទាំងសងខាងក្រុមហ៊ុន logistics ដែលមិនអាចទៅរួចពួកគេនឹងរបូតខ្លួនបានដោយខ្លួនឯងចេះជាមិនខានទោះមិនពួយជើងគេចេញក៏ត្រូវកសោបយកមកទាំងអស់ដែរ ដូច្នេះហើយបានជាខ្ញុំមកនិយាយជាមួយនឹងលោកមុនគេព្រោះលោកមើលបានវែងឆ្ងាយណាស់លោកមើលលម្អិតឃើញបានច្បាស់លាស់ មិនបាច់គូសំទេលោកស៊ីងខ្ញុំដឹងថាលោកគិតបែបណាលោកក៏គួរថាខ្ញុំគិតបែបណាតែយើងក៏បានដឹងច្បាស់ថាចៅខៃគេគិតបែបណា ឲ្យតែលោកយល់ស្របខ្ញុំក៏សប្បាយចិត្តច្រើនណាស់ដែរនេះចាំខ្ញុំបបួលលោកណាត់គណៈកម្មការចេញទៅនិយាយគ្នាឲ្យទៅបានសម្លេងជាងពាក់កណ្ដាលទោះជាចៅខៃមិនយល់ស្របក៏ដោយគេក៏មិនអាចហាមបានដែរ ខ្ញុំស្ដាប់លោកស៊ីងយល់ព្រមបែបហ្នឹង The bars are closed quite late now. People going back home right now. The cars are gone, the streets empty now. The stars are shining above with whispers of love.